សូមទទួលអារម្មណ៍សប្បាយរីករាយតាមរយៈរឿងកំ pl ែងភ្លេងមួយរឿងដែលមានចំណងជើងថារអ៊ូដូចតទៅធ្លាក់ពីលើផ្ទះថ្ម4ជាន់សោះហ្នឹងបាក់ដៃដែរវាហេងទៀតអត់ជ្រុះត្បូងជៀន26គ្រាប់នៅទាំងអស់ឯងស្មានហ្នឹងទៅផ្សាររាប់ម៉ោងអត់ឃើញមកផ្ទះសោះអាសូនទៅឲ្យទៅអីទៅឲ្យមើលតកូនឲ្យទៅទៅផ្សារបងទៅកៅលាងទៅចានសោះហ្នឹងខ្ជិលឲ្យខ្ជិលឯងមិនដែរឲ្យធ្វើអីហ្នឹងមួយថ្ងៃមួយថ្ងៃខំឲ្យទៅណេប៉ុណ្ណឹងអីមានធ្វើស្អីបោកផ្ទះលាងចានលាងឆ្នាំងបោកជូតផ្ទះសបាយទៅផ្សារតែមកហូបមើលខ្លួនសោះខ្ញុំតាមកបោកខ្ជិលយ៉ាងយ៉ាងនេះឯងស្មានហ្នឹងឯងទៅម៉ោងផ្សារឃើញខ្ញុំធ្វើអីអាយក៏ឃ្លានទឹកកហាវទៅយកកតែមកក្រាខ្ញុំនេះឈឺសង្អីប្រើបានចេះប្រើអាតើឯងនឹងធ្វើអីខ្ញុំមកមួយថ្ងៃមួយថ្ងៃខ្ញុំមិនដែរឲ្យធ្វើស្អីទេប្តីខ្ញុំស្រឡាញ់ណាស់តាំងពីខ្ញុំឈឺមកមានប្រើអីអត់ធ្ងន់ធ្ងរគាត់ណាស់ដាំបាយលាងចានធ្វើម្ហូបមើលកូនខែកូនតូចកូនធំមួយទឹកឲ្យកូនសោះនោះមានធ្វើអីផងកតែយកមកពីណាទេសិតអាចមន់ឯងធ្វើទៅថណិតមិនឃើញទៅឈឺខ្ជិលតពុតហេឯងក្លាអញ្ចឹងហ៎ឯងក្លាអញ្ចឹងក្លាអញ្ចឹងខ្ញុំដេកកើតអីឯងក្លាមកចុះក្លាអញ្ចឹងឯងមើលមកខាងលហែងនៅខាងក្បាលមើលខាងលហែងបន្តិចនៅខាងក្បាលមើលដាក់ចុងជើងឯងអញ្ញាឲ្យឥឡូវអញ្ញាចាំមកបានប្រពន្ធមួយគ្រប់មកឯងក្លាអញ្ចឹងក្លាអញ្ចឹងខ្ញុំអង្គុយកើតអីឯងក្លាមកទៀតឯងបើអាឆ្នោតសសនេះអាឆ្នោតនឹងវាបដៅអញ្ចឹងដាក់វាទៅតឹងចេះដាក់អាឆ្នោតនឹងវាទៅតឹងហ่ะអូយវេទនាម៉េះលោកអើយប្រើម្ដងសោះណាអ្នកធ្វើចេះអាធ្វើអាខោល្អូចេះល្អូរកមកបាននៅលោកហេហេហេខ្លួនខ្ញុំមួយប៉ុណ្ណឹងសោះឯងយកកន្ទេធំមកក្រាមហ៎បាត់វាតែជា2ទៅបានអីក្រាធំមិនធំមានទៀតអាប្រពន្ធស្រីហ្នឹងវើជើញលោកមាត់ប្របេះហើយឯងក្រាយយកអាខាងហ្នឹងឡើងលោខ្ញុំអង្គុយមិនទៅហាឯងអង្គុយមិនចាក់មកអើធ្វើចឹងទៅមកមើលកលាត់អានេះកលាត់នេះប្រោកធូកតាអីសោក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 មិនដាច់ចេះឲ្យឯងនឹងអង្គុយស្រួលទេបែបសពយ៉ាងមកអូឯងមកជាប់ហើយឯងមកជាប់មកនេះទៅអង្គុយមិនឲ្យជាប់សរងអញជួយធ្វើម៉េចឲ្យវាចូលតាមជើងអើលឿនមកអើយឈាមឡើងឡើងហ្នឹងតែដោះមិញឥឡូវចេញតាមណាជាប់ប្រឡោះហ្នឹងទៅហើយចេញតាមណាហើយវិទ្យានីដល់កអើយចាក់គាត់ឯងស្មានហ្នឹងឯងកាលណាបានបាយបានទឹកស៊ីយកទៅមកផ្សារណាត្រូវមាត់សពបែបហើយស្អីមកខ្លះទៅម្រាំងហើយស្អីទៀតត្រីដែងហើយយកមកធ្វើអីស្លោមជូងាប់វាមិនអានណាស្លោមជូត្រីដែងស្លោមជូដាក់ខ្ទឹមម្រាំងចេះមកពីណាវាមិនសម
ជួបបលិនឯងស្រមជួបដាក់ខ្ទឹមប្រាំងឲ្យត្រេកដៃទៀតវាហោះចិត្តណាហើយមកឆ្នាំគ្នាមកជាប់ជាឆ្នាំប៉ណ្ណឹងមិនដឹងស៊ីឥឡូវខ្ញុំឃ្លានបាយណាហើយណាភ្លើងហើយឯងដាក់យ៉ាងណាឯងហើយឯងវិធានណាបាយឯងកូនមិនកុំຕົកសិនទៅកូនហ្នឹងចុះឯងមើលកូនខ្ញុំមើលមិនឯងមើលដៃមួយណាកាន់ដៃមួយណាឈឺទុកម្ដងឆ្កែពំម្ដងលែងទុកហើយឯងណាខ្ញុំមកខ្ញុំឈឺចឹងហ៎ឯងឯងដាក់ចឹងឯណាភ្លើងដាក់ចឹកប្រជាឯងឯងដាក់ប្រជាឆេះផ្ទុះឡើយឯងផ្ទុះឡើយឯងអានោះមួយផ្ទុះអើយយល់មានអាស្អីគេហ៎ឯងដាក់ប្រកាត់ទៅបលត់សិនបលត់សិនទៅបលត់សិនទៅអូបរាលោកឯឡោកបានសពយ៉ាងចេះអញហើយមិនក៏វេទនាមកបាយដាច់ក្រាននោះអត់ព្រមផ្ងាឡើងហើយក្តៅងាប់ហើយអីមិនរកអីធ្រាប់ក្តៅងាប់ហើយលោកឯឡោកងាប់ហើយសពចិត្តក្តៅដៃឯងអត់សពចិត្តក្តៅដៃឯងយកជើងកូនឆ្កាកូនវាមិនសូវឈឺវាជើងជាប់តែជួបទេមកប្រទេសឯងចាំមើលឯងតែធ្វើខ្ញុំបបាក់ចិត្តឯងចាំមើលតែខ្ញុំងប់បាត់ណាអើដាំចឹងទៅកុំបើកភ្លើងខ្លាំងពេកឆ្នាំគ្មានទឹកហោចយ៉ាងខ្លោចអស់ហើយទុកកូនទៅទៅឯងធ្វើដៃមួយដៃពីរមកទុកកូនមានណាមើលកូនឯងហ៎ហើយចុះមិនទុកវាឯងអង្គុយសិនទៅឯងចាប់ធ្វើដៃមួយនឹងកើតទេខ្ញុំឲ្យទុកកូនសិនទៅវេទនាណាហើយក៏មិនរកអីធ្រាប់កាន់ទៅយ៉ាងមកណាព្រៃដៃហ្នឹងណាវេទនាណាលោកអើយធ្វើអីក៏ខុសចិត្តធ្វើអីក៏ខុសចិត្តធ្វើអីក៏ខុសចិត្តមិនដែលត្រូវចិត្តទេឲ្យយកកូនទុកសិនទៅធ្វើអីដៃមួយហ្នឹងអើយវេទនាណាអញឯងហើយចុះឯងមិនទុកកូនសិនឯងធ្វើដៃមិនច្រៀងហ្នឹងធ្វើកើតអីវេទនាណាកូនឯងកូនបណ្ដាលឲ្យវេទនាចឹងខ្ញុំអត់ឈឺទេសុំទោសកូនសុំទោសសុំទោសអាយអឹមស ੋਰੀ ខ្ញុំឲ្យឯងព្រោះអីឲ្យកូនអង្គុយសិនណាអង្គុយកូនអង្គុយកូនអង្គុយណាអូយព្រោះមិនអង្គុយឲ្យខ្ញុំធ្វើម៉េចឯងមិនរកឯងទៅវិញយ៉ាប់មកអើយអញម៉េចឯងយកស្បែកជើងទៅទល់កូនចឹងឯងដឹងខុសហេអើម៉េចអណាគេឲ្យយើងស្បែកជើងទល់កូនវេទនាណាស់អើយអញអើធ្វើចឹងទៅគេពីមួយថ្ងៃមួយថ្ងៃខ្ញុំខន់ទ្រាន់ឯងណាអើយអើយឯងឯងដល់ណាស់ពេកនេះឯងក៏មិនបង់ស្លោបង់ឲ្យផឹងៗទៅនេះចាំណាបានស៊ីអាមួយនៅក្នុងឆ្នាំឆ្អិនអានេះនៅឈរញឹមឡើយលោកឯងលោកស្លាប់ទៅសេចក្ដីងាយមកច្រើនណាទៀតនឹងកាប់មាត់នឹងឯងកាប់មាត់នឹងឯងឲ្យដាច់ហើយនឹងឯងស្គាល់អ្វីដែលថាទឹកក្តៅខ្ញុំមកបណ្ដឹងតែឯងវេទនាចឹងខ្ញុំមកខ្ជិលឈឺឯងមែនតាខ្ញុំដល់ពេលចឹងលែងចង់ឈឺលែងចង់អីហាចុះអាចខ្ជិលឈឺខ្ជិលអីវេទនាអ្នកធើងធើងងាប់អាអ្នកលូចាំតែលូសពបែបសពយ៉ាងរូបរាងស្អាតប៉ុណ្ណឹងដែរអន់តែមាត់ឆែបតិចបានប៉ុនចឹងឆ្លោះក្នុងមកទៅហើយ
អឺបងប្អូនហើយមិនមិនបើថាប្រពន្ធដោយប្រពន្ធខ្ញុំមកជិះឲ្យឆ្ងាយបងប្អូនណែចៅចៅអើយនីឡាចាំអឺតាវាមកហូបបាយជុំគ្នាឯងណាយាយចាំណាយាយអើចាំណាចៅចៅដល់នេះខ្ញុំហៅហើយអាណែតាមកមកជុំគ្នាតាចាប់ម៉ាយទៅម៉ាក់នេះចាប់បន្តិចម្នាក់ទៅចាំណាយ៉ាអីយ៉ាណែណែចៅណែតាមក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 ត្រូវវត្តចំត្រង់បើអញ្ចឹងមិញត្រូវមាត់ណាអាពីរម្សិលមិញគ្រាន់តែឯងចូលហាងគេចូលហាងហូបមកឆ្ងាញ់ផងបតោះឯងបតោះលិចបតោះកើតចុកអាហារហ្នឹងមកហូបធ្វើគ្មានជាតិគ្មានរសជាតិអីឆ្ងាញ់មិនតិចសោះហើយបើបតោះស្ដីឲ្យយេបើអញ្ចឹងវិញទេវាឆ្ងាញ់ខ្ញុំមកធ្វើសឡតោះឆ្ងាញ់អញ្ចឹងមិនធ្វើមែនទេយាយឯងអត់ចូលហាងណាក៏ដោយជំទាលស្ដីឲ្យគេតែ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 ហើយគេមិនខ្មាស់យើងគេមៀងមិនខ្មាស់គេណាមែនណាយាយយកទៅដល់សេចញ៉េញ៉េញ៉េញខ្ញុំខ្មាស់គេចង់ងាត់ណែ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 ចៅឯងទាំងប្រុសទាំងស្រីហ្នឹងកុំចេះដឹងអារឿងមនុស្សចាស់មនុស្សចាស់និយាយអីចៅឯងកុំចេះមាត់កុំលូកមាត់លូកកណែយាយចំណាស់ណែយាយដឹងណែអារៈយាយដឹងរៈណាអាជ្រៅយាយដឹងជ្រៅអាខ្លីដឹងខ្លីអាវែងដឹងវែងឃើញទេខ្ញុំមកនាំឯងចូលហាងម្ដងនឹងខ្មាស់គេណាស់ឯងមិនដែលទុកមុខឲ្យតកែហាងអីទេចូលទៅសិតតាអូយហាងនេះធំខ្មេះខ្មេះធំបដោះដោះកាទៀវនេះអត់ឆ្ងាញ់គេនៅកន្លែងហ្នឹងគេគេក៏ចេះខ្មាស់ដែរគួរតែទុកមុខឲ្យគេមកឯងហ្នឹងខ្ញុំឆ្ងល់ដល់ហេះតាថាកុំនិយាយហូបបាយពេលហូបកុំនិយាយថ្ងៃមុនគេជិះម៉ូតូបុកឃើញគេធាត់កត់ថាគេនឹងអាក្រក់អូធាត់បុកក្បាលកិនដាច់វ៉ាន់ហើយតាថាកុំនិយាយពេលហូបម៉ាយណាគេចេះខ្មាស់ណែតាឃើញគេកើតមកគេធាត់ក្តៅជាជួររូបរាងរបស់គេតាខ្ញុំដឹងហើយខុសតែម្ដងឆ្កងមួយថ្ងៃចូលរអ៊ូអីក៏រអ៊ូម៉ែតានេះអើយថាខ្ញុំរអ៊ូហើយអីមកចេះអត់ចាយមិនថែមសឡាទៀតអាចើមហាសឡាអស់ហ្នឹងអាយតាប៉ិនរអ៊ូច្រើនដាក់ឆ្នាំងុយដេកមើលបកែអស់ហើយចាំហាអស់ហើយខ្ញុំហៅតាអានតាតាអានងាំខ្ញុំងាំអត់ទៅអូមិញហៅហៅហៅតារឿងហ្នឹងឯងចុះតាណាគុំនិយាយណែខ្ញុំតាខ្ញុំចង់ហៅតាឯងណាតាឯងមកខ្ញុំហាមួតតាឯងអាគុំនិយាយគុំនិយាយឥឡូវអស់ហើយគុំនិយាយណែតាតាអូហាក្មេងក្មេងអត់មានទុកសឡោឲ្យចាស់ទេអើហើតាតាថាកុំនិយាយអើហូបទៅតាត
ថាកុំនិយាយថាកុំនិយាយឆ្ងាញ់ហ៎ណាចាំបានថាយាយវាឯងយើងកណ្ដាស់នឹងហើយណាគួរតែទុកមុខឲ្យគេមានប្រមាណចាស់ទៅយល់អារម្មណ៍គេផងបើកន្លែងហាងហ្នឹងมันឆ្ងាញ់ថ្ងៃក្រោយយើងមិនបាច់ចូលទៀតទេទៅនិយាយឲ្យគ្នាឮគ្នាអៀនណាឬមួយឯកែខាងសឡនេះសាបតិចណែដាក់បណែបណែទៅវាល្អណែឯងចូលល្អអីល្អម៉ែប៉ណ្ណឹងបានហើយហើយថៃមកកែដឹងខ្លួនហ៎គួរថាកុំនិយាយជាប់ឡើយជាប់ឡើយណែចៅយកចានឆ្នាំងទៅទុកឲ្យចៅតែតាកុំនិយាយតាតាថាកុំនិយាយតែយកទុកឲ្យតាកុំនិយាយតាកុំនិយាយឯងម៉េចទៀតហើយយើងចំណាស់ប៉ុណ្ណឹងហើយប៉ុណ្ណឹងហើយនៅអត់ទាន់ទៅទៀតអញប្រហើយត្មងទៅវិញថាដេកក៏ដេកទៅអើយថាកុំនិយាយថាដេកដេកថាកុំនិយាយមកភាំងមិនដូចឬសពឃើញសគុណនីសាសុំស្នេហ៍អើធ្វើម៉េចទេឯងកើតមកបរោះស្អាតអញវចៅនឹងនិយាយតាណាបាត់ហើយថ្លង់ឯងល្អូពេកទេអេនិយាយម្នាក់គេថាឯងឈួតទៅតែឈួតក្នុងវិញមកប្រុសស្អាតយ៉ាប្រយ័ត្នប្រពន្ធនោះធ្វើខ្លួនប៉ណ្ណឹងប៉ណ្ណឹងមើលតែកំមអូចេញទៅណាមកណាយូតយ៉ាវហើយនិយាយថា2-3ម៉ោងរំបានចេញពីផ្ទះចៅនោះគូខ្វង់ដឹងថាខ្លួនមានប្តីហើយធ្វើខ្លួនធ្វើខ្លួនណាស់ហើយដើរទៅណាមកណាគេច្រឡំខ្ញុំអើឲ្យកូនពុកមាត់ប៉ុណ្ណឹងដែរខ្ញុំបានថារបស់បងមកពើខ្ញុំនឹងចាំខ្លួនហើយតាតាតា3ម៉ោងហើយតឹមរៀបចំខ្លួនហើយចាំមនុស្សស្រីបងឯងមិនទៅណាមកណានៅរៀបចំខ្លួនផាត់មុខអូមើលគេមើលឯងមនុស្សមានដៃគេមិនបើអញ្ចឹងទេគេបើទៅគូអញ្ចឹងឲ្យខ្វង់គេគូតាពាក់កដាលគេដឹងថាមនុស្សមានដៃហើយស្អីគេមកឲ្យចង់ឲ្យខ្ញុំចេញតាទៅគូអញ្ចើមកកណាត់ហ្នឹងអើហើយដែរដៃឯងមកឆ្លៀកពាក់អញ្ចឹងខ្លីអញ្ចឹងហើយសាក់គេមិនដើទុកអញ្ចឹងគេកោដោយដូនជីអាណាមកឲ្យខ្ញុំកោសក់ដោយដូនជីណោះតែណាមកណាទៅគេសរសើរខ្ញុំស្អាតទៅគេថាហីប្រពន្ធអតាក់ស៊ីស្អាតគេទៅយុះមកឯងដែរនេះអឺមើលខ្ញុំចាំបាច់ទៅលេងខ្លួនអីគេដាក់អញ្ចឹងគេដឹងថាមនុស្សមានប្រពន្ធអូអាហ្នឹងបងឯងចេះកោរុកខ្ញុំបងឯងរៀបចំខ្លួនបានហើយហ្នឹងតែចាំអានេះលៀនខ្លាន់អញ្ចឹងអាហ្នឹងគេញុកចេះមិនចេះញុកខ្លួនឯងចាំមកគេញុកឲ្យអញ្ចឹងគេញុកអញ្ចឹងឯងធ្លាប់ញុកហើយញុកឲ្យគ្នាទៀតទៅតែក
ោតអើយមើលកាមេរ៉ាអត់ចេះរៀបចំខ្លួនឲ្យស្អាតទេប៉ណ្ណឹងហើយមកស្អាតអញ្ចឹងទៅវាលេងលៀនថ្លាណៃនេះមើលកាមេរ៉ាភ្នែក5555ឲ្យចាំងធ្វើភ្នែកចាំងធ្វើអីបៃហើយមកតាទៅទៅគេអញ្ចឹងណាបោថាំមើលច្បាស់ទៅពាក់វ៉ែនតាទៅហើយចុះបងឯងវិស័យគេអីមនុស្សអញ្ចឹងមនុស្សឲ្យដាក់ទៅគេអញ្ចឹងណាបងឯងមិនបានស្មើនឹងបងស្លេកទេនេះអូនិយាយរឿងស្លេកហ្នឹងឯងដឹកឃើញទៀតឃើញស្អីគេផ្ទះមានលុយកកកទៅធ្វើដូចប្រងអាទេភ្លើងផ្ទះគេគាត់ផ្ទះគាត់ស្អាតហ្នឹងមិនឲ្យថាផ្ទះគាត់ដូចក្រងអាទេភ្លើងឲ្យផ្លូវចូលត្រង់ភ្លឹងធ្វើផ្លូវចូលទៅបុកផ្ទះទៅវាលឿនឯងនេះទៅកែវកង់ផ្លូវកងឯងកងគេងប់រំបានចូលដល់ផ្ទះភ្លោះណៃមកភ្លោះស្អីផ្លូវចូលផ្ទះស្លេកអាផ្ទះគាត់ធ្វើស្អាតមកផ្លូវគាត់កងឯងកងហ្នឹងគាត់ឆ្លងទឹកឆ្លងអីគាត់មិនធ្វើអញ្ចឹងអូធ្វើត្រង់ទៅអ្នកដាក់បកគោលគេចាក់លបងថ្មបងអីមើលទៅឃើញស្អាតឯងមើលយកអាឈើដូចឈើរុកខ្មោចយកមកដាក់មុខផ្ទះប៉ិនទើគេហ្នឹងមកដៃគេក្រួយផ្ទះហ្នឹងគាត់ត្នេប៉ុន្តែគាត់ជីកស្រះចំត្រៃបានដល់ប្រពន្ធគាត់យកលក់ដល់ផ្សារផងអូចាំបាច់ជីកស្រះចំត្រៃអីចំតែឆ្លើងយកមកអស់ហើយមកតែចាំឆ្លើយអូយកុំបបាពេកណាណែណែបងឯងកុំទើគេពេកណែណែដាក់មិនសមមកជីជីហ្នឹងឯងខ្លួនជាស្រីមកអង្គុយចិត្តប្រោសចឹងវាមិនសមទេម៉ាតោះចឹងបានមិនសមនេះអូយមកខ្លួនជាស្រីមកអង្គុយចឹងសមស្អីគេរូបរាងប៉ុណ្ណឹងដែរមកអង្គុយចឹងមើលខាត់តិចមើលអូឃើញទេយ៉ាណោតោះមកណែហេចេះចាំដែរនោះចេះចូលមួយយើបានដៃណាតើសានអីស្វាត់តែខ្ជិលចឹងឯងឃើញស្រីបានអត់ប្រចោចទេណាបាក់តារាឯងចេះរៀបចំមកដីស្លៀកតែម្នាក់ឯងស្លៀកពាក់ស្អាតស្លៀកពាក់ស្អាតអាឃើញដីឯងនេះមុខក្កិចហើយក៏អោអត់ចេះរៀបចំឲ្យទៀតធ្វើខ្លួនអើយចេះមើលមកអូញ៉ាក់ចៅមានដូចរតនៈអញដាក់ឈ្មោះរតនៈឯងដល់ខ្លួនឯងដាក់ចឹងសមណាស់ដាក់ស្មាឈ្មោះខ្លួនឯងនេះល្អណាស់ទៅអីដាក់ដុងហេដាក់អីចឹងទៅដុងឈ្មោះខ្លួនឯងស្មានល្អជាងគេណាស់គេឈ្មោះនឹងព្រោះហើយឈ្មោះខ្លួនឯងឈ្មោះក្រូចហ្នឹងងាយក្រូចឡើយកំប៉ិនអូច្រើនពេកឯតែគេនោះតែម៉េចនោះមួននេះទៀតនោះឯតើត្រឹសគេម៉េចហេវាស្លៀកពាក់ចឹងវាមិនសមអូយដាក់ឈ្មោះគាត់ត្រឹសគេពេកហេឲ្យដាក់ឈ្មោះហាឡើងជីជីអើឈ្មោះជីជីឈ្មោះប្រុសឈ្មោះហងសុយសិលមេអត់ដាក់ឈ្មោះសិលមេនៅផ្ទះឈ្មោះជីជីខ្លួនប្រុសដែរខ្លួនដែរជាខ្ញុំក្អៀតដែរខ្ញុំរាល់ថ្ងៃមកហូបឯងធ្វើក៏អត់យល់ចិត្តខ្ញុំដែរខំធ្វើប៉ុណ្ណឹងឯងមិនលើកទៅចាប់ទៀតនេះចង់ស៊ីម្លោមជូរផលិតហាឡើងទិញមន់ដុតអើចុះឯងប្រាប់ថាធ្វើអីធ្វើទៅធ្វើអីធ្វើទៅមិនសួរខ្ញុំផងចុះបើឯងប្រាប់ធ្វើអីធ្វើទៅអើធ្វើទៅយីធ្វើធ្វើមកចុះខ្ញុំនិយាយធ្វើបានសិលថ្ងៃឯងចង់សុបឆ្លាមសុបឆ្លាមធ្វើឆ្លាមឲ្យនៅលូសុបឆ្លាមវឹងទៅដល់ទៅចាប់អាឡានគេជាប់បោះកង់គេបួនខ្ញុំដាក់ឲ្យស៊ីពីចាណាស្មារូបរាងខ្ញុំហ្នឹងក៏ចាត់ស្លាមក្នុងសមុទ្របានអីឯងវាមិនដែលស្គាល់អាសេះសមុទ្រស្អីគេនោះចង់ស្គាល់សេះសមុទ្រណេះមានអីគេយកអាសេះខ្មែរទៅមុជទៅលាងទឹកគេទៅចាប់អាកន្ទុយសេះគេសេះធាក់ឡើងកាត់មុខអើឃើញទេមើលចេះបើចឹងទៅលយទៅបានអាក្មួយកព្រានោះយកមកចាំអូ
ួយអូយគាត់ទៅចាប់នេះឲ្យវាប្រើមួយផ្លែតសោះឥឡូវវាទៅថាតិចទៀតគេមកហើយហើយវាទេមកហើយអើយធុញឯងណាស់បាត់ឯងជាងដល់ឥឡូវឥឡូវអាគ្រឿនឥឡូវអ៊ំអេម៉ែដល់មកណាអឺឥឡូវខ្ញុំនៅណាអ៊ំអញឯងប្រើឯងប្រើគ្រឿនទៅណាចុះអ៊ំឯងអត់ដឹងខ្លួនឯងដល់ណាទេចុះខ្ញុំមិនដឹងបានសួរមកឯងហ្នឹងហើយហើយមើលអានៅក្នុងឡាននឹងមានផែនទីអញមើលក្នុងផែនទីអញ្ចឹងឃើញបាទបាទអ៊ំបាទឡានមានផែនទីអ៊ំហ៎ហ៎នៅក្នុងផែនទីមានឃើញអ៊ំឯងផងអាចអញទៅនៅក្នុងផែនទីចុះថាតិចទៀតក្មួយមកហើយហែងមើលអាក្នុងផែនទីទៅឃើញផ្លូវមកហើយឯងឯងស្គេឃើញហ៎ឃើញហ៎ឃើញផ្លូវឃើញផ្លូវអ៊ំឃើញផ្លូវអើឃើញផ្លូវអាចជិះមកមុខត្រង់រហូតមកឲ្យឃើញក្រាស់សាំងមួយឯងជិះត្រង់ណាបាទលេចចង្អុលកាត់ក្បាលឯងផលហើយឯងជាដល់កាសាំងមកចាំតេសួរអញទៀតជាត្រង់ជាឲ្យផុតផ្លូវអ៊ំមកអើជាផុតផ្លូវមកបាទអ៊ំបាទអឺអឺអឺអើយបានណាប្រើវាមកផ្លែតសោះហើយឯងប្រើដល់ណាស្មើវាតេមកទៀតហើយតេមកទៀតណាអាហ៎ឡូហ៎មិនអីជាជីផុតផ្លូវនៅផុតហើយអ៊ំផុតហើយអឺឥឡូវឯងនៅណាចុះនៅក្នុងទឹកអូយហេតុម៉េចក៏ឯងប្រើស្អីគេទៅចូលក្នុងទឹកហ៎អាយតើនៅក្នុងទឹកហ្នឹងបាទអាយតើធ្វើអីគេក្នុងទឹកហ្នឹងអំឯងដល់ជីឲ្យផុតផ្លូវអូយអាយអាមួយមួយនេះចប់ហ្មងផុតផ្លូវអាកន្លែងហ្នឹងវាមានផ្លូវប៉ះហើយមិនប៉ះមើលអាណាហ៊ានប៉ះមើលអំឯងថាជីឲ្យផុតផ្លូវអូប៉ាអើឥឡូវទុកឡានចោលហ្នឹងដើមហ៎បាទលើឡានទុកទឹកទៅខ្លួនបានអ៊ំណអើទុកចាំត្រីហ្នឹងហើយអូខេអើឯងចង់សាំងមួយឯងទៀតហ៎ឯងប្រាប់ឲ្យខ្ញុំចូលក្នុងទឹកមកបានហ៎ឯងមាត់ទេម៉េចប្រាប់ផ្លូវខុសហើយប្រាប់ផ្លូវខុសហើយម៉េចមាត់ហ្នឹងក៏ហត់តែហ្នឹងម៉េចដល់ថ្នាក់នេះអំរើហើយក៏អោម្លឹងម្លឹងមើលអញក្មួយស្អាតទេក្មួយស្អាតទេម៉ូនេះតែឆ្លើយម៉េចក៏យូរម៉េចគ្រាន់តែឲ្យទៅយកធូបប៉ុណ្ណឹងសោះហ្នឹងយកអីយកធូបខ្ញុំទៅយកកតួអើយឯងមិនប្រាប់ឲ្យច្បាស់ហើយទៅយកកតួនៅផ្ទះអញចាំជ្រូកមែនហើយយកមកស៊ីមែនស្មានអំឯងចូលចិត្តអត់ហ្នឹងយេហាអើយស្មានអំអូនឯងកំខឹងច្រើនពេកអាខ្លួនឯងកំខឹងច្រើនឯងណែអូដឹងហើយបងអើយឯងទៅណាអំឯងប្រៅខ្ញុំហ៎អើបាទខ្ញុំទៅឯងទៅទៅយកគេដឹងអីឯងឃើញឯងប្រៅគ្នាឯងគ្នាមិនទៅនេះចឹងបានដល់បបាក់មកគួយអត់វាដូចអញប្រៅឲ្យឯងទៅយកណែយំលេតតើលើកតាំងប្រទេសមកហ្មងហ៎ហ៎លើកតាំងប្រទេសម៉ាឡេមកហ្មងទៅយកម៉ាឡេវិញយកម៉ាឡេតអូយម៉ាឡេតអស់បានយកតាំងប្រទេសម៉ាឡេអូអញ្ញាអើយគ្នាតិចទៀតធ្ងន់ហ្នឹងឯងឯងកុំល្អូច្រើនពេកអូយល្អូវាខាំងវាហ៎អត់មានទេអូបើអត់មានបាច់យកអត់មានយកបាទមិនយកក្បាលអត់មានបាច់យកទេបាទអញធុញណាអើយអើអ៊ំអញ្ចឹងបើអត់មានបាច់យកទៅអ៊ំណោះអឺអត់មានបាច់យកទេបាច់ទេក្មួយបាច់ទេតែចាហើយឯងនឹងក៏ចឹងដែរហើយចេះស្វែងអត់ចេះបោចេះអីព្រួយគេបោចឹងទៅបោហើយតើហើយអ៊ំឯងផ្ទុយកោឲ្យគាត់កំណត់ចឹងហើយឯងមិនលួយខ្ញុំយកបោក្បាលណាមើលបោហើយមែនឯងមើលសាក់ដៃហ៎ចឹងមិនថាហ្នឹងហ៎ឯងសាក់ដៃហ៎ឃើញតើឃើញមិនដឹងដៃអើមើលបោស្អាតមើលខ្ញុំមើលបោយូរយូរបោគុលធំជាងចង់ហ្នឹងអូបាយមិនបោចឹងអត់ទេបោចឹងហើយបាត់ដៃវាទៅហេបោមកបោមកបងក្មួយឯងបោហ៎ចាណាមនុស្សមួយឡៃនេះអួយទឹកមិញហ្នឹងបោមើលបោមើល
អូយគេមិនបោកចង្កាអើយគេបោកចែបោកហងផ្លុំផងអូយវាមិនដែលណាគេបោកផ្ទះហើយបោកហងផ្លុំផងនេះអូនយកអស់ដៃហើយណាដល់ខ្ញុំយកខ្ញុំចុះគាត់អាក្រក់មែនយកនេះយាយអូយឯងទៅយកស្អីដឹងបានក្មួយមួយចាប់ឯងទៅយកឆាត់យកឆាត់ឆាត់បាត់ទៅផងឆាត់ប្រភេទណាអ៊ំអូយដឹងឆាត់ប្រភេទណាអាដឹងឆាត់ប្រភេទណាបើអាណាបាំងទៅវាមលប់យកទៅទៅផងអូចុះអូយឯងក៏អូយអំបងយកទុកអើទុកចុះក្រឹមវាមិនហ្នឹងឯងអូយអើយអញអើយក្មួយតែប៉ុណ្ណឹងឯងមិនបាច់ល្អច្រើនទេខ្ញុំខ្យល់ហើយតែឯងខ្យល់តែបាច់ហ្នឹងវិញឯងអើយលើកតែលើកចឹងហើយខ្ញុំជួយលើកឯងមិនត្រង់ឡើយវាធ្ងន់ថ្មងតែចុះឯងលើកចឹងឯងចង់លុយមិនចុះអូគេមិនលើកចឹងទេគេលើកចែឃើញឯងឃើញគេលើកចេះគេលើកចាស់ឃើញឯងឃើញគេលើកចាស់បាទអងអូយហីហីហីអូយអេឃើញតែលើកចឹងគ្រោះថ្នាក់ចឹងហើយឃើញទេបាទអង្គអត់ហើយក្មួយធ្វើហើយមិនអស់ចិត្តទេសំមុខអញប្រាប់ថាកុំអោចលើកចឹងតែលើកចឹងហើយឃើញទៅជើងអត់ឃើញទេចឹងមិនថាខ្ញុំដឹងហើយអ៊ំអេអានេះវៃហើយណាណាឆាត់អូចឹងដាក់ចឹងអត់តន់ត្រជាក់ផងហើយមានអូយលោកអាយលោកមានគុលមកអាយគុលមកធ្វើស្អីណាអូយលោកអាយលោកអើយអូយគឺយល់ខ្ញុំតែខ្ញុំចង់ស្អីខ្មួយអីដល់ពេលអញ្ចឹងអញ្ចឹងពេកទៅមើលឆាតឯងទៅដល់នោះមកហើយមកហើយហើយអូមកបាច់ទឹកដល់កូនគុលអីអានពីណាគេទៅរំដាក់ឆាតវិញទឹកភ្លៀងមិញហ្នឹងណាអាចាំមិញងាប់ថាអើក៏មិនហ្នឹងគុំចេះស្វើដែរស្មានបាក់មេឃបើឯងធ្វើទាំងអស់ហ្នឹងឯងមិនធ្វើមកទៅនេះទេចឹងទេចឹងបាទធ្វើចឹងអូឯងលុបឯងលុបអើមិនថាខំដល់មកអ៊ំចេះតែចូលក្រៅមកអ៊ំលុបមែនអ៊ំណែក្មួយឯងអត់ចាហ្មងតោះបាទឯងចង់កទូយកឯងទៅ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 ក្មួយមកចាំមើលតែអញចាំមិញជួយយកម៉ាហ្នឹងអញបែបដល់ជុំចូលឆ្នាំនេះទៀតទៅដល់មួយទៅលើកដល់មួយហើយលើកមើលទៅធ្ងន់មកទីលើរួចទៀតទៅតាមែនលើកចឹងទេគេលើកចែហើយឃើញអត់ឃើញគេគឺអូទីរ៉ាអើយឃើញហើយថាក្កក្មួយធ្វើឲ្យមិនទៅចិត្តទៀតអូច្រើនណាស់អូគេល្អមែនអញអូអូឯងអញណែទៅខ្ញុំដាក់ដើមបាំងឆាត់ឲ្យវាណាចាស់អូយអត់ព្រមយកអើយព្រមយកល្អល្អគេគេធ្វើការប៉ះនឹងទងប់ទងប់ដាក់ហ្នឹងហ្មងនេះល្អល្អល្អមិនអាចចេះនៅជាមួយបានហ្នឹងហើយលូដៃហើយនិយាយតែគេអមៃត្រាក់បានចុះតែឆ្លាតបានហ្នឹងហើយនោះតាមបានហ្នឹងចាំមិនពីពូមួយនេះអូដូចគ្នានេះហើយអមៃមកនេះមកចាំមើលថាមិនហើយអមៃថាស្អីគេខ្ញុំចាប់លឺហើយអញថាមកឲ្យលឺហ្នឹងហើយណែពីរអ្នកហ្នឹងនិយាយលឺលឺតិចទៅលោកអើយខ្សឹកសៀវខ្សឹកសៀវធ្វើមួយណាស់ស្លាប់មួយណាស់នេះបើអ៊ូម្លឹងហ្នឹងមិនបាច់ទេជាប់មកទៅជាប់ទៅជាប់មកអងនិយាយច្រើនពេកអើជាប់អរគុណណាបាទរឿងកំ្លាយក្លីសុំសិនមកទៅជាប់ប៉ុណ្ណេះសុំខន្តីពេកទូដល់កំហុសឆ្គងទេណា